បាទជំរាបសួរបងប្អូនបងប្អូនអឺខ្ញុំមកបង្ហាញអំពីក្របពូជបងប្អូនណាបាទក្របពូជថ្ងៃនេះគឺយើងនិយាយអំពីក្របពូជក្រុមហ៊ុន SN ហើយខ្ញុំកាន់មកប៉ុណ្ណេះបងប្អូនមកធ្វើវីដេអូជូនបងប្អូនណាបាទទីមួយនេះគឺ SN ដែរគឺក្របពូជអឺខាត់ណាប៉ោងបងប្អូនបាទនេះគឺបែបនេះបាទហើយទី2គឺ SN ដែរគឺក្របពូជស្ពៃកញ្ញាញបងប្អូនបាទនេះ ហើយអឺទី3គឺក្របពូជអឺតសក់ស្រូវបងប្អូនបាទអញ្ចឹងខ្ញុំនឹងបង្ហាញជូនបងប្អូនមួយមួយបាទតសក់ស្រូវនេះសម្រាប់បងប្អូនដែលចង់ដាំតសក់ស្រូវបាទលក្ខណៈគ្រួសារក្តីលក្ខណៈអាជីវកម្មលក់ដូរក្តីបាទតសក់ស្រូវនេះគឺជាប្រភេទតសក់ស្រូវពូជខ្ចីហើយយើងដាំតម្រូវធ្វើទៅលើប្រភេទពពួកជ្រក់ពពួកអីហ្នឹងបាទសាច់ស្រួយឆ្ងាញ់បងប្អូនបាទហើយលក្ខណៈពិសេសរបស់ក្រុមហ៊ុន SN នេះគ្រប់គ្រាប់ពូជទាំងអស់ហ្នឹងគឺមានការពិសោធន៍ត្រឹមត្រូវហើយមានការចម្រាញ់នៅគ្រាប់ពូជពិសេសពិសេសបាទពីក្រៅប្រទេសទាំងក្នុងប្រទេសរបស់យើងហើយទៅទៅមាត្រាដំណុះធន់អាកាសធាតុធន់ជាមួយជំងឺបាទ SN Agritech ល្អប្រសើរក្នុងការជ្រើសរើសនៅក្នុងការដាំដុះបងប្អូនបាទនេះបាទហើយទី2គឺគ្រាប់ពូជខណាប៉ោងបាទខណាប៉ោងនេះគឺដាំដើមបាទដាំយកដើមហើយប៉ោងសាច់ស្រួយឆ្ងាញ់បងប្អូនបាទអញ្ចឹងបងប្អូនអាចពិចារណាដាំបានបាទហើយមួយទៀតនេះគឺស្ពៃកញ្ញាញ់បងប្អូនណាស្ពៃកញ្ញាញ់បាទស្ពៃកញ្ញាញ់នេះក៏បោះ SN ដែរបាទជាងចាំងពលឺថ្ងៃបងប្អូនបាទដោយសារខ្ញុំថតមក7បាទ7ជាងចឹងរៀងពលឺចាប់ដើមរះអញ្ចឹងបងប្អូនដែលមានតម្រូវការបាទអាចធ្វើការពិចារណាជាមួយនឹងប្រពូជក្រុមហ៊ុន SN បងប្អូនណា SN Agritech បាទ SN Agritech បងប្អូនបាទរកទិញបាននៅក្នុង page សួនកសិកម្មមូលីបងប្អូនណាបងប្អូន chat មកបាទសួររាល់ព័ត៌មានអីឆ្ងល់អីសួរមកបងប្អូនបាទហើយយើងអាចផ្ញើជូនបានគ្រប់ខេត្តក្រុងបងប្អូនណាបាទអរគុណច្រើនបងប្អូនបាទជំរាបទីមានតម្រូវការដាក់ការកំងផ្ញើជញ្ជូនបងប្អូនបាទអរគុណ។